ាពចម្រូងចម្រាសរវាងក្រុមហ៊ុន Apple និងក្រុមហ៊ុន Qualcomm ពាក់ព័ន្ធនឹងបញ្ហាប៉ាតង់ចេះតែរីកធំឡើងពីមួយថ្ងៃទៅមួយថ្ងៃប៉ុន្មានថ្ងៃមុននេះដែរក្រុមហ៊ុនផលិតឈីប Mac Qualcomm បានបញ្ជាក់ថាក្រុមហ៊ុនរបស់ខ្លួនបានដាក់ពាក្យបណ្ដឹងនៅក្នុងប្រទេសចិនដើម្បីបញ្ឈប់ការផលិតនិងការលក់ទូរស័ព្ទ iPhone របស់ក្រុមហ៊ុន Apple នៅក្នុងប្រទេសមហាអំណាចមួយនេះដែរអ្នកនាំពាក្យរបស់ក្រុមហ៊ុន Qualcomm បានបង្ហើបថាក្រុមហ៊ុន Qualcomm បានដាក់ពាក្យបណ្ដឹងទៅតុលាការអចលនទ្រព្យនៅក្នុងទីក្រុងប៉េកាំងដោយអះអាងថាក្រុមហ៊ុន Apple បានរំលោភកម្មសិទ្ធិបញ្ញានិងបំពានប៉ាតង់របស់ខ្លួនចំណែកក្រុមហ៊ុន Apple បានប្រាប់សារព័ត៌មានថាខ្លួននឹងបង់ប្រាក់នៅក្នុងតម្លៃដែលសមហេតុផលទៅលើប៉ាតង់ណាដែលខ្លួនបានប្រើប្រាស់ក្រុមហ៊ុន Apple ក៏បានបន្ថែមទៀតថារឿងប៉ាតង់ទាំងនេះមិនដែលបានកើតឡើងយកមកពិភាក្សាឡើយនៅក្នុងការចរចារវាងក្រុមហ៊ុន Apple និងក្រុមហ៊ុន Qualcomm ក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះហើយរឿងផ្ដោតសិទ្ធិប៉ាតង់នេះទើបតែបានពិភាក្សាក្នុងរយៈពេលប្រមាណខែមុននេះប៉ុណ្ណោះកម្មវិធីនេះឧបត្ថម្ភដោយ